បាទហ្នឹងហើយបាទជម្រាបសួរបាទក៏ដូចជាសួស្តីទៅកាន់បាទពុកម៉ែបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ការអនលេខតម្រុយបាទនៅក្នុងថ្ងៃទី13បាទខែ2ឆ្នាំ2026យើងបាទតោះឥឡូវយើងវិលត្រឡប់ជួបគ្នាបាទនៅក្នុងថ្ងៃទី13ទៀតហើយបាទអញ្ចឹងបងប្អូនយើងដែលចូលមកក្រៅក្រៅបាទអ្នកមកថ្មីថ្មីបាទដែលមិនទាន់ Subscribe បាទក្នុង Channel របស់មានទេបាទកុំភ្លេចធ្វើការជួយ Subscribe Channel របស់មានម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបានការអនលេខតម្រុយជាប្រចាំថ្ងៃពីខាង admin ទៅណាបាទចាតោះឥឡូវកុំរងចាំយូរបាទយើងទៅយកជំនឿលេខតម្រុយរបស់យើងសិនទៅបាទឥឡូវយើងសូមធ្វើការបិទនៅលេខថ្ងៃចាស់សិនបាទ កុំឲ្យដឹងចាំយូរណាពុកម៉ែបងបាទតោះណែបងប្អូនយើងបាទសម្រាប់បងប្អូនយើងដែលតែងតាមដាននៅលេខតម្រុយរបស់មីនបាទមីនអរគុណច្រើនមែនតើបាទតើឥឡូវយើងជួបគ្នាបាទសង្ឃឹមថ្ងៃទី13នេះគឺយើងហេងហេងដល់គ្នាតោះឥឡូវកុំរងចាំយូរយើងទៅយកជំនឿលេខអូសតែម្ដងទៅលេខអូសរបស់យើងថ្ងៃហ្នឹងគឺយើងលេខអូសតុង10បាទក៏ដូចជាអូសតុង40បាទអញ្ចឹងបាទពុកម៉ែបងយើងស្រឡាញ់អាចយកលេខបានបាទជាមួយនឹងបាទលេខអូសយើងណាហើយប៉ុស្តិ៍ដែលយើងលេងនេះគឺយើងលេខប៉ុស្តិ៍ A B C និង D បាទហ្នឹងពុកម៉ែបងយើងអាចយកទៅលេខបានបាទហើយយើងលេខតែឆ្នោតយូរណាពុកម៉ែបងបាទមានសូមបញ្ជាក់ទេបាទគឺយើងលេងម៉ោង4កន្លះល្ងាចនិងម៉ោង6កន្លះល្ងាចបាទអញ្ចឹងបាទពុកម៉ែកុំភ្លេចណាបាទយកទៅផ្សងសំណាងអស់គ្នាបាទបើថាស្រឡាញ់យកលេងទៅបាទបើមិនស្រឡាញ់ទេទឹកនៅហ្នឹងហើយបាទតើមានស្រឡាញ់ឯងក៏បានដែរបាទតោះឥឡូវបាទយើងកុំឲ្យចាំយូរបាទយើងឆាប់បានដាក់តម្រុយបាទឆាប់ឆាប់ហើយហើយបាទឆាប់បានលេងណាពុកម៉ែបងបាទលើមានសុំដាក់លេខធំតែម្ដងទៅជាមួយនឹងលេខធំរបស់យើងថ្ងៃហ្នឹងគឺយើងលេងបាទ477ក៏ដូចជា526បាទ477 526បាទអញ្ចឹងពុកម៉ែយើងកុំភ្លេចបាទស្រឡាញ់យកទៅលេងបានបាទតោះអឺសម្រាប់លេខធំមានសុំបញ្ជាក់ពុកម៉ែប្រហែលលេខធំគឺយើងលេងគុណណាបាទពុកម៉ែបងយើងលេងលេខធំហើយកុំភ្លេចគុណទាំងអស់គ្នាផងបាទយើងអត់គុណនេះចូលលេខពុកម៉ែបងតោះឥឡូវកុំឲ្យចាំយូរបាទយើងយកមួយអាពីរលេខតែម្ដងទៅបាទតែមកដល់យកពីរលេខហ្នឹងបាទបងយើងបានធ្វើការបាទជួយចុចឲ្យម្ដាយបាទក្នុង channel នេះហើយនៅបាទក្នុងវីដេអូនេះហើយនៅបាទបាទមិនទាន់តែការជួយចុចឲ្យម្ដាយទេបាទកុំភ្លេចតែការជួយចុចម្ដាយទាំងអស់គ្នាឲ្យបានច្រើនច្រើនបាទដើម្បីទទួលបានបាទការឲ្យនៅលេខតម្រុយបាទប្រចាំថ្ងៃបាទហើយដូចជាការឲ្យកម្លាំងចិត្តបាទពីពុកម៉ែបងប្អូនគ្នាមកខាង admin ហ្នឹងណាបាទដើម្បីបាទបាទដាក់លេខហេងហេងអញ្ចឹងទៅពុកម៉ែបងប្អូនបាទសុំអីច្រើនទេបាទសុំតែមេដៃមេជើងម្នាក់មួយម្នាក់មួយគឺបានហើយបាទតោះឥឡូវបើថាចុចមេដៃហើយហើយបាទយើងទៅយកជាមួយនឹងលេខតូចទាំងអស់គ្នាលេខតូចគឺយើងមាន4គ្រាប់បាទនេះ តោះអធិស្ឋានបាទលេខតូចគឺយើងមាន4គ្រាប់គឺយើងមាន43បាទ86 18 27បាទអញ្ចឹងបាទប្រហែលពេលយើងស្រឡាញ់បើថាស្រឡាញ់យកលេខណាបាទជាមួយនឹងលេខតម្រុយបតមានណាបាទគឺមានតែ4គ្រាប់ហ្នឹងទេបាទសម្រាប់លេខតូចយើងបាទហើយលេខតូចប្រហែលពេលយើងចាក់មិនបាច់គាត់ទេបាទយើងមិនបាច់គាត់ទេលេខតូចហ្នឹងបាទបើថាគុណគុណតែ3លេខបាទ3លេខ2គ្រាប់ហ្នឹងគឺបានទេប្រហែលផងបាទតោះហើយការលេខតម្រុយវិញគឺមានតែខ្លីៗប៉ុណ្្នឹងដែរទេបាទដោយសារតែបាទមេច្រើនទេបាទមានតែខ្លីៗប៉ុណ្្នឹងឯងបាទបើពុកម៉ែយើងស្រឡាញ់អាចយកទៅលេងបានបាទហើយក៏អរគុណច្រើនមែនតើពុកម៉ែផងបាទបានចូលមើលបាទក្នុងការឲ្យលេខតម្រុយនេះបាទបើថាមិនបានលេខគេបានមើលបាទទុកជាការកំសាន្តបាទយើងមើលចោលអត់ចោលទៅពុកម៉ែផងបាទតោះជុំពរហេងទាំងអស់គ្នាពុកម៉ែផងបាទហើយយើងនឹងវិលត្រឡប់ជួបគ្នាបាទនៅក្នុងវីដេអូក្រោយបាទ។